1, 2, 3. Thank you.
បើជើងមានជាប់ប្រាក់គាត់ភ្លឹងវិញដល់គាត់កលើដល់គាត់កលើបានមិនគាត់កលើជោគជ័យគាត់បើជើងដៃដៃ1 2 3 4 5 6 7 8 ប្រគល់បន្តហើយនិយាយបាទចូលទៀតបាទបើជិតជិះទៅតាមដែរមែនបាទនេះមានអង្គតសុំបាទត្រឹមនឹងបានហើយបាទជិតជិះទៅតាមគាត់មិនឈប់ទេអត់ឈប់ទេបាទឲ្យទឹកបោះអូនេះឲ្យទឹកគាត់សុំតែប៉ុណ្្នឹងបានហើយគេឡើងក៏បោះគុកក្រហម